កាស្ត្រនីកានគីតិមេត្រីសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថារីរដ្ឋាភិបាលអាណត្តិទី7ផ្តោតសំខាន់ទៅលើនយោបាយការទូតសេដ្ឋកិច្ចប៉ុន្តែរីរដ្ឋាភិបាលបើកបានតែទ្វេរតែបំណោះសម្រាប់ការដៃចិញ្ចឬដៃចោគឺអាស្រ័យទៅលើវិស័យអឯកជនការថ្លែងរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបាទនេះបានធ្វើឡើងនៅក្នុងឱកាសដែលសម្តេចអង្ជើញជាអធិបតីនៃ ក្នុងពិធីបិទសនนิบาតបូកសរុបលទ្ធផលការងារឆ្នាំ2023និងដឹកទេសដៃការងារឆ្នាំ2024របស់ក្រសួងឧស្សាហកម្មបច្ចេកវិទ្យានិងនវានុវត្តនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2024 សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថារាជរដ្ឋាភិបាលអាណត្តិទី7នៃរដ្ឋសភាបដិសកម្មលើនយោបាយការទូតសេដ្ឋកិច្ចក៏ប៉ុន្តែរាជរដ្ឋាភិបាលបើកបានតែទ្វេទេអ្នកដាល់ចេញនិងជូលគឺវិស័យឯកជនការថ្លែងបែបនេះរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងក្នុងឱកាសដែលសម្ដេចបានអញ្ជើញជាអធិបតីភាពបដិសនីបត្តិបូកសរុបលទ្ធផលកាងារឆ្នាំ2023និងលើកទិសដៅកាងារឆ្នាំ2024របស់ក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ ជាាននឹងនៅវិនិតនៅរសៀលថ្ងៃទី21ខែកុម្ភៈឆ្នាំ2024សម្តេចធិបតីហ៊ុនម៉ាណែតបានលើកឡើងថារដ្ឋអាចយល់ពីច្បាប់តែមិនចេះពីយុទ្ធសាស្ត្រជំនួញដូចអ្នករកស៊ីនោះទេ។សម្តេចធិបតីហ៊ុនម៉ាណែតបានថ្លែងយ៉ាងដូចនេះថាឯងភាកចរានគឺសេដ្ឋកិច្ចឥឡូវគោលនយោបាយសេដ្ឋកិច្ចរបស់យើងតាមពី6ខែ9ដែលយើងចាប់បដើមគឺយកការទូតសេដ្ឋកិច្ចជាគូ ប៉ុន្តែខ្ញុំទៅមើលគណៈដឹកនាំប្រទេសផ្សេងក៏គេធ្វើដូចគ្នាការទូទស្សនេតិកិច្ចដូចគ្នាមេដឹកនាំទៅកន្លែងណាក៏ដោយគ្រប់ប្រទេសទាំងអស់គឺតែងតែជួបវិស័យឯកជនឲ្យទៀងទទៀងប្រកួតប្រជែងអញ្ចឹងអ្វីដែលសំខាន់គឺយើងបើកបានទៅធ្វើទេរដ្ឋាភិបាលប៉ុន្តែអ្នកចិញ្ចោលគឺវិស័យឯកជនហើយបាទហើយគេមកយើងទៅគេប្រកួតប្រជែងយ៉ាងណាអញ្ចឹងនៅក្នុងន័យនេះមួយសិន របបសេដ្ឋកិច្ចរបស់យើងគឺវិស័យឯកជនហើយក្រកនោះ SME Micro សកម្មធនទូចមជ្ឈុំនឹងដើរតួនាទីកាន់តែសំខាន់ឥឡូវសំខាន់ព្រោះតែកាន់តែសំខាន់តទៅទៅទៀតរួមកម្លាំងទាំងអស់ទាំងវិស័យនៅក្នុងប្រព័ន្ធទាំងសេដ្ឋកិច្ចក្រៅប្រព័ន្ធធ្វើយ៉ាងណាដើម្បីយើងច្បាមហើយនេះហើយជាការកសាងមូលដ្ឋានរបស់យើងក្នុងមួយអាណត្តិនេះវយើងធ្វើអានឹងបាន ជាគ្រូឥឡូវបានដល់ខ្ញុំថា20ឆ្នាំទៀតអត់អីព្រោះយើង25ឆ្នាំបัญចកោដអញ្ចឹងមួយឆ្នាំនេះខ្ញុំថាជាឆ្នាំដែលត្រូវមូលដ្ឋានក្នុងការកសាងកែស្រួលមូលដ្ឋានយើងទាំងអស់ទាំងក្នុងរដ្ឋបាលសាធារណៈកែតម្រង់រចនាសម្ព័ន្ធ FJPC នេះទាំងពត្រីទឹកអីនេះគឺមួយ5ឆ្នាំខ្ញុំអត់គិតថាមួយឆ្នាំនេះធ្វើអស់ទេតែវាត្រូវចាប់ផ្ដើមពី2024នេះដើម្បីត្រៀមឲ្យមក5ឆ្នាំយើងធ្វើបានមូលដ្ឋានរួម20ឆ្នាំទៀតយើងមានហើយ កិច្ចប្រួរអាកាសនេះខ្ញុំគិតថាប្រហែលជាដោយអាកាសទាំងអស់យូរបំផុតអាគ្រឹសក្រោមដីនេះចំណាយពេលយូរគឺអាគ្រឹសក្រោមដីនេះពេលដែលអាគ្រឹសក្រោមដីវាមមវាការពីទឹកវាអីហើយអាឡាវមកជាន់ទី8ដល់ជាន់ទី10គឺនៅយូរហើយអញ្ចឹងខ្ញុំគិតថា20 5ឆ្នាំនេះគឺទាំងសេដ្ឋកិច្ចក្រៅប្រព័ន្ធទាំង SME រហូតវិធីកែសម្บูรณ์ចាំបាច់រៀបចំចាំិចឲ្យរឹងមាំតែប៉ុណ្ណោះបាទ រដ្ឋាភិបាលចាំតែស្វាគមន៍នឹងក្របគោលនយោបាយនេះបាទនៅក្នុងការដាក់ចេញគោលនយោបាយស្របសម្រួលនឹងឆ្លើយតបទៅនឹងតម្រូវការរបស់បាទយើងទៅជួបវិស័យឯកជននៅកាគ្រាប្រទេសយើងដល់ស្រ័យបន្តែមិនភ្លេចទេវិស័យឯកជនក្នុងប្រទេសហើយខ្ញុំចង់បានណាស់នៅផលិតផលនៃការដកទាំងហើមខ្លួនឯងលើគ្រប់វិស័យនោះបាទ ហើយយើងនឹងខិតខំជួយធ្វើយ៉ាងណាដើម្បីពង្រឹងការសហការជាមួយមិត្តនៅខាងក្រៅយើងជឿមិនផុតយើងត្រូវតែធ្វើ សម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ថានៅក្នុងនៃនេះមួយស្ទីនរបស់សេដ្ឋកិច្ចគឺវិស័យឯកជនហើយក្នុងនោះសហគ្រាសតូចនិងមធ្យមឬ SME នឹងដើរតួនាទីកាន់តែសំខាន់តទៅមុខទៀតដូច្នេះរួមទាំងវិស័យសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធធ្វើយ៉ាងណាដើម្បីកសាងមូលដ្ឋានសេដ្ឋកិច្ចសម្ដេចធិបតីហ៊ុនម៉ាណែតបានឲ្យដឹងថានៅឆ្នាំ2024នេះជាមូលដ្ឋានកែសម្រួលកែតម្រង់ប្រព័ន្ធរដ្ឋបាលប្រព័ន្ធកាញីបាទធ្វើបានជោគជ័យនិងក ্লাই ជាមូលដ្ឋានគ្រឹះដល់រឹងមាំ សម្រាប់ដំណើរទៅច្រានឆ្នាំខាងមុខជាមួយគ្នានេះដែរសម្តេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ថារដ្ឋាភិបាលមិនបោះបង់ទេកិច្ចសហប្រតិបត្តិការជាមួយប្រទេសជាមិត្តដៃគូអភិវឌ្ឍតែកម្ពុជាចង់ប្រែកខ្លាយសមត្ថភាពទៅដកដង្ហើមដោយខ្លួនឯងក្នុងនោះកម្ពុជាចង់ខ្លាយទៅជាប្រទេសមានសមត្ថភាពអាចធ្វើផ្លូវលម្អឿនធ្វើស្ពានដោយខ្លួនឯងទាំងលុយនិងអ្នកសាងសង់សម្តេចធិបតីហ៊ុនម៉ាណែតបានលើកទឹកចិត្តជូនបងប្អូនក្នុងវិស័យឯកជនពិសេសវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដើម្បីឆ្វេងយក នឹងចាប់យកគោលនយោបាយដែលរាជរដ្ឋាភិបាលអាណត្តិនេះបដិលជុនដើម្បីរុំគ្នាបង្កើនកម្លាំងជាកម្លាំងសេដ្ឋកិច្ចមួយធំកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា